ព្រឹកជំរាបសួរពុកម៉ែបងប្អូនជាទីគោរពហើយខ្ញុំបានមកជួបលោកយាយដែលគាត់មានអាការរលាកក្បាលបគាត់បាទហើយតាមការចែកចាយលើបណ្ដាញសង្គមហ្នឹងគឺថាពិបាកវេទនាឥឡូវហ្នឹងគឺមានការទទួលការព្យាបាលបាទពីលោកគ្រូពេទ្យអ្នកគ្រូពេទ្យក៏បានព្យាបាលឥឡូវឃើញថាក្បាលបគាត់ហ្នឹងគឺបានចិត្តហើយបាទចិត្តហើយពីមុនយើងមើលឃើញមានរលាកបាទឥឡូវចិត្តហើយហើយដែលសំខាន់គឺបាទមានដៃរបស់គាត់ក៏ត្រូវកាត់ដែរដោយសារតែពីមុនហ្នឹងគឺគាត់រលាកភ្លើងបាទអរគុណមែនតើថ្ងៃនេះខ្ញុំបានមកកាន់ในស្រុកវ៉ារិនបាទស្រុកវ៉ារិនមកជួបលោកយាយណាហ្នឹងហើយហើយខ្ញុំពីផ្លូវហ្នឹងគឺឆ្ងាយដែរបាទហើយបានពំនាំជាអង្គជាមីទឹកត្រីទឹកស៊ីអ៊ីវដូចអ្វីដែលបងប្អូនបានឃើញយ៉ាងដូចគ្នាផងដែរបាទហើយក្នុងនោះក៏យើងមិនភ្លេចដែរសម្រាប់បងប្អូនបានចូលរួមជាមួយខ្ញុំហើយខ្ញុំបានចាត់ចែងសម្រាប់ទឹកដីខេត្តសៀមរាបគឺ6គ្រួសារទាំងអស់គឺយើងធ្វើ11គ្រួសារឥឡូវនេះគ្រួសារនេះគឺជាគ្រួសារទី4បាទគ្រួសារទី4ហើយយើងនឹងទៅខាងស្រុកស្វាយលើបន្ថែមទៀតនៅពេលបន្តិចទៀតអរគុណហើយខ្ញុំសូមអរគុណដល់បងប្អូនបានចូលរួមជាមួយខ្ញុំបាទអរគុណបងស្រីវ៉ាសុផលបងរឿនសវងបងលូស៊ីងស៊ីងមីងហ៊ូហុងបងលីណាម្ចាស់ហាងមួយ beauty salon បងស្រីនិនលឹមអ្នកម៉ាក់សោមសារីបងលីលីតាំងបងអេណាសុកបងវ៉ាសវងទឹកបាទបងគ្រីស្តូហ្វូរីកបងថូរីបងស៊ូម៉ាលីអ្នកមីងអ៊ុំយឿនបងភូយិនបាទបងរ៉ិតអូនបងម៉ាលីនបងស្រីអ៊ុនសុកនិងបងស្រីយ៉ាយ៉ាដែលបានជួយបាទយើងបានធ្វើកម្មវិធីមនុស្សធម៌គឺមុនចូលឆ្នាំខ្មែរយើងចែកលេខ11គ្រួសារឥឡូវគ្រួសារនៅខាងសៀមរាបទី4ហើយលោកយាយសប្បាយអត់សប្បាយហើយបើខ្ញុំយាយគឺទឹកខ្លួនចឹងទៅខ្ញុំឃើញខ្លួនអូសប្បាយបាទសប្បាយដូចពីដើមបាទស៊ីអុយវិញដូចពីដើមបាទនឹងអត់ដូចពីដើមធ្លាប់ពីមុនគាត់បើរកទៅបានតែឥឡូវគាត់មានជំងឺប្រចាំកាយគឺពិបាកឥឡូវនេះក៏អរគុណព្រះអង្គក៏បានជាហើយចឹងលោកយាយមានអីជូនពរចៅម៉ាត់ពីមកគុណបានជ្រះថ្លាជូនយាយនេះគឺសូមឲ្យចៅអាយុវែងហែងច្រើនបានឆ្លងវិល3ផុតឲ្យកូនទៅតារាក៏ជួបកណ្ដឹងមានទៅសោបរសនាណិតឲ្យចៅរ៉ូស៊ីទៅជាពេជ្រភ្នំទីជុំដូចថ្មកើតស្រោងកាលងួយទំអេកំអុយបាក់បែកពីក្រុមគ្រូសាសូមកូនចង់សម្បត្តិណាក៏បានដូចចិត្តកូនប្រាថ្នាបាទអរគុណមែនទែនបាទចឹងយើងបានពំនាំជាមួយទាំងអស់នេះបានចែកជូនដល់លោកយាយហើយបន្តិចទៀតយើងនឹងទៅស្រុកស្វាយលើប៉ុន្តែមិនដឹងថាពេលវេលាដល់មកម៉ានទេបាទហើយក្នុងមួយគ្រួសារយើងបានចាត់ចែងថវិកាជូនបាន 50000 ក្នុងការជូនដល់លោកយាយបាទអរគុណហើយជូនមកឲ្យបងប្អូនទាំងអស់សូមជូនពរបងប្អូនឲ្យរកទទួលទានមានបានថាវាបានសម័យដូចក្តីប្រាថ្នាជីវិតស្មោះឲ្យព្រះយេស៊ូវគ្រីស្ទបានគង់ការពារថែរក្សាបងប្អូនជានិច្ចកាលពេលនេះខ្ញុំជាមួយនឹងយេស៊ូវ